ពីនេះអង្គុយជុំមកប្រាប់ខ្ញុំបានកៅអីអីលើអ្នកអាចមកសំដាប់ខ្ញុំស្ដាប់តែពេលនេះអង្គុយជុំមកប្រាប់ខ្ញុំបានកៅអីយ៉ាងអង្គុយនេះតាមកពីណាបានសក្តីសក្តីស្នេហាអ្នកនឹងចាស់ស្នេហាតែលុយយ៉ាងអង្គុយនេះតាមកពីណាបានសក្តីស្នេហាអ្នកនឹងចាស់ស្នេហាតែលុយយ៉ាងអង្គុយនេះតាមកពីណាបានសក្តីស្នេហាThank you.